ថ្ងៃនេះទំនេរពីការងារមកមើលស្រូវម្ដងមើលយោស្រូវកើតដែរតើវិញមើលទៅស្រូវឆ្នាំនេះអាចទទួលផលបានច្រើនហើយវ៉ារិតវ៉ារិតអើស្រូវឯងកើតដល់ហ่าអូឆ្នាំនេះបានមិនចេះតិចតោនណាអើមើលទៅតាមដើមដងផ្លែដល់ហ่าបើនឹងបានច្រើនហើយឆ្នាំនេះនោះអាបឺអញនៅតែឯងអបសុកណាបើស្រូវបានច្រើនឆ្នាំនេះលក់យកប្រពន្ធមកអាអាយុផ្លែហើយវាល្មមយកប្រពន្ធអារិតព្រោះឯងក៏ចាស់ដែរយីអានេះវានេះចង់ថាអញចាស់ទៀតឲ្យចុះឯងក៏ដោយឯងមិនតែក្មេងជាងអញប្រហែល អញតែសុំមួយម៉ែការប្រពន្ធដែរឆ្នាំនេះតែបើអញអត់ការងារធ្វើអញ្ចឹងអាណាតែលើកូនឲ្យនឹងពិបាកនឹង ឯងលក់ទៅព្រោះស្រូវឆ្នាំនេះថ្លៃឯងដឹងតែបានលុយការប្រពន្ធហើយតែអញនេះចប់ហើយអរិតអើយ ស្រូវអញជន់ច្រើនចាំអញមកចូលកាខេម្ដងអើអបសក់ដល់ត្រូវទេតាវិតមកតាវាណៃណាអើរិតកុំឲ្យរឹកតាវិតអញត្រូវផ្លេចវាបិទនេះនឹងវាណៃណាទេអើមើលខលតាវាមើលអើអើអានេះណាបិទអើអញនៅពីនេះអាបឿណានៅវាស្រែអើអាម៉េចពងស្អីហ្នឹងអើពងជាអន្ត្រីជុំអានេះមានចាប់បានអន្ត្រីណាទៀតណាអាយ៉ាអរិតខលមកមានកាអីចេះអាឡូអើអញពងជាអន្ត្រីអបសោះថ្ងៃនេះជាចាប់អន្ត្រីបានមួយជីដែលលេងអើឯនៅស្រែដែរអើចាំតិចចាំអញទៅចឹងហើយសម័យនេះហើយតែមានអន្ត្រីមកប៉ុណ្ណាទៅបោកអាពីរអ្នកនឹងបានទៀតយ៉ាប់មែនអរិតណាបើត្រូវចុះជិះម៉ូតូទៅជួបវាបន្តិចសិនវានៅតាណាអេអាពីរអ្នកនេះនៅឆ្ងាយរបស់វាក្រាស់ណាជិះទៅប្រដល់ទៀត តាមខលទៅវាយូរប្រលេះវាគួរតែមកដល់ហើយឥឡូវអាត្មានឹងចេះឃើញមកដល់ទៀតអានេះជាអន្ត្រីមែនវាជិះស្អីវិញ ត្រូវហើយអាបឿអញដូចជាសង្ស័យវាណាអាហ្នឹងសង្ស័យកុហកយើងទៀតហើយព្រោះមនុស្សវាមិនជាត្រង់មួយយើងប្រហែលទេមនុស្សវារពិលពូជណា អើទុកចិត្តវាដែរអានឹងមនុស្សវាលពិលពូជណាស់វើយអាយ៉ាអរិតអញថាឲ្យថាមែនអាវិតច្បាស់ជាកុហកយើងហើយវាគ្មានអន្ត្រីស្អីទេវាជិះម៉ូតូវាសោះវាថាសាជាអន្ត្រីអានេះ អើត្រឡប់របស់វាតែប៉ុណ្្នឹងឯងសំណាងហើយដែលយើងមិនជឿវាទាំងស្រុងនោះអញនិយាយថាតាអាហ្នឹងមនុស្សវារពិលពូជណាអើអញក៏ថាលេងតាឯងតែមានអន្ត្រីណាទៀតសម័យនេះហើយមានម៉ូតូហ្នឹងឯងជិះអន្ត្រីប្រយ័ត្នតាបកឋានចាប់ហ่ะដោយសារបំផ្លាញសត្វព្រៃ អើអាវិតអញគិតរួចហើយអាដឹងតែឯងនឹងខកអញទៀតហើយ អើអញណាក់បើគិតដូចគ្នាដែរអញដឹងតែឯងកុហកអីពីព្រោះថាសត្វព្រៃឥឡូវនេះវាគ្មានទេមានដែរតិចតួចសត្វដែលគេអភិរក្សនោះឯងមិនចាប់ជិះណាងាយងាយម៉េចអើបើឯងដឹងហើយឯងទៅខឹងអញមួយទៀតអញមិនតាអីអានេះ អើហើយនៅលើម៉ូតូដល់ណាទៀតហើយមិនចោះមកពិភាក្សាគ្នារឿងអារិតវាចង់បានប្រពន្ធហើយក្រោយពីលក់ស្រូវទៅវាដឹងវាយកប្រពន្ធហើយចូលយើងហើយមិនយើងពីរនាក់ទេនៅដើរលេងនោះ អើមកឲ្យវាយកហើយអាយុវាក៏ច្រើនដែរព្រោះវាបងយើងទៀតសម្រាប់វាការប្រពន្ធផឹកស៊ីឯណានៃម្ដងចងដៃឲ្យតែ500រៀល យីអានេះចេះគិតចេះគិតចេញរួចដូចអញចឹងអញថាចឹងដែរបី យីអាពីរនេះចេះនឹកឃើញអានេះខុសគ្នាvớiអញតែមួយឆ្នាំគឺថាអញចាស់ជាងអើមកពីអញតែរៀនពេទ្យផងទេបានអញវាចាស់ហ្នឹងមិនដូចពួកឯងទេដែលតែលេងផុសម៉ូតូញ៉ែតែស្រីអញគ្មានពេលដូចឯងទេវើយ ណែអាម៉ាអញថាលេងតា ត្រូវហើយអារិតអញពីណាបើអញមិនគិតអាក្រក់លើឯងទេអើអញដឹងតែឯងខំរៀនហើយល្អណាស់ចឹងហ៎អើទៅពួកយើងបែកគ្នាត្រឹមនេះចុះចាំថ្ងៃក្រោយជួបគ្នាទៀតអញប្រញាប់ទៅវិញហើយ អើអរិតអញក៏ទៅផ្ទះដែរព្រោះរឿងល្ងាចតិចដែរហើយតែប៉ុណ្ណេះម៉ែអញចាំផ្លូវហើយអញធ្វើជាកូនល្អវិញហើយ អើថ្ងៃនេះយើងបែកគ្នាត្រឹមនេះចុះថ្ងៃក្រោយចាំជួបគ្នាទៀតបាយបាយ។